ការកាត់ជំនួយបរទេសជាសមិទ្ធផលដ៏ធំបំផុតរបស់អតីតបកប្រឆាំងនៅកម្ពុជារឿងអកុសលទាំងឡាយដែលកើតមានចំពោះប្រទេសជាតិដូចជាភាពបកគោអំពើហិង្សាការបាត់បង់ស្ថិរភាពនយោបាយនិងសន្តិភាពសាធារណៈឬក៏ការដែលបរទេសនិយាយអាក្រក់ពីប្រទេសរបស់ខ្លួនរហូតដល់ការកាត់ផ្តាច់ជំនួយអភិវឌ្ឍឬបញ្ឈប់ការបញ្ជាទិញផលិតផលសម្លៀកបំពាក់និងស្បែកជើងពីកម្ពុជាជាដើមត្រូវបានក្រុមប្រឆាំងចាត់ទុកជាជោគជ័យដ៏គួរជាទីសប្បាយរីករាយរបស់ពួកគេហើយយើងក៏សូមអំពាវនាវផងដែរទៅក្រុមហ៊ុនធំធំដែលមានលក្ខណៈអន្តរជាតិសូមកុំមកតើតើកុំចុះហត្ថលេខាលើកិច្ចសន្យាកិច្ចព្រមព្រៀងឯណាមួយជាមួយនឹងរដ្ឋាភិបាលនឹងសាររើលុបចោលទាំងអស់ហើយបងប្អូនយើងចាំមើលបាត់ឆ្នាំនេះនៅថ្ងៃ29ថ្ងៃទៅយើងធ្វើឲ្យបានមកលៀមនេះហើយបើគាត់ប្រព័ន្ធចោលពេលអានឹងឲ្យពេលហើយក្នុងមួយដំណើរជីវិតរបស់អតីតគណៈបកប្រឆាំងនៅកម្ពុជានារយៈពេលជាង2ទសវត្សចុងក្រោយយុទ្ធសាស្ត្រនយោបាយសំខាន់បំផុតរបស់ទនដិតសំរងស៊ីនិងលោកកឹមសុខាគឺមិនមែនជាការប្រណាំងប្រជែងជាមួយបកកាន់អំណាចក្នុងការកសាងប្រទេសយកស្នាដៃដើម្បីដណ្ដើមសិលឹកឆ្នោតនោះឡើយប៉ុន្តែពួកគេប្រើយុទ្ធសាស្ត្រក្តិចត្រួយកាប់មេឃនិងដុតគល់ដើម្បីធ្វើយ៉ាងណាឲ្យរាជរដ្ឋាភិបាលចុះខ្សោយនឹងធ្វើឲ្យប្រទេសជាតិអាប់អោនដើម្បីពួកគេមានលេសថារាជរដ្ឋាភិបាលបកកាត់អំណាចដឹកនាំប្រទេសមិនកើតដែលត្រូវតែផ្លាស់ប្ដូរចេញដើម្បីសម្រេចគោលដៅយុទ្ធសាស្ត្រនេះពួកគេបានចាប់យកប្រជាជនកម្មករកម្មការិនីជាចំណាប់ខ្មាំងនយោបាយរបស់គេមានកម្លាំងខ្លាំងណាស់តើមួយថ្មីថ្មីនេះនៅក្នុងក្របខ័ណ្ឌនៃនយោបាយដ៏កខ្វក់នេះអតីតមេដឹកនាំបកប្រឆាំងបានប្រើប្រាស់វិធីសាស្ត្រគ្រប់បែបយ៉ាងដើម្បីកបតិចកេរឈ្មោះនិងស្នាដៃរបស់រាជរដ្ឋាភិបាលចោលទាំងនៅក្នុងស្រុកនិងនៅលើឆាកអន្តរជាតិនៅក្នុងស្រុកពួកគេប្រើនយោបាយញុះញង់បំបីបំបាក់បញ្ឆេះកំហឹងប្រជាពលរដ្ឋឲ្យស្អប់អាញាធិបតេយ្យរាជរដ្ឋាភិបាលក្នុងគោលដៅបំផុសឲ្យពលរដ្ឋងើបបះបោប្រឆាំងរាជរដ្ឋាភិបាលដើម្បីឈានទៅផ្ដួលរំលំតែម្ដងនៅក្រៅប្រទេសវិញពួកប្រឆាំងឲ្យតែដាក់គូតនៅកន្លែងណាគឺបើកមាត់និយាយអាក្រក់ពីប្រទេសរបស់ខ្លួននៅទីនោះជាស្ដែងលោកសំរងស៊ីលោកកឹមសុខានិងអតីតមន្ត្រីបកប្រឆាំងទាំងឡាយមានលោកស្រីមួសុខហួរលោកជឹមសុវណ្ណនិងអេងឆៃអៀងជាដើមទៅដល់ទីណាភាសាដែលពួកគេតែងប្រើប្រាស់គឺការអំពាវនាវឲ្យបរទេសដាក់សម្ពាធដាក់ទណ្ឌកម្មសេដ្ឋកិច្ចកាត់ដាច់ជំនួយឬបញ្ឈប់ការបញ្ជាទិញទំនិញពីកម្ពុជាប្រសិនបើមានជនបរទេសណាសូម្បីតែម្នាក់ក៏ដោយចុះ
ឲ្យតែនិយាយពីផែនការដាក់ទណ្ឌកម្មឬកាត់ជំនួយអភិវឌ្ឍឲ្យមកកម្ពុជាពួកប្រឆាំងតែងចាត់ទុកជាដំណឹងល្អសម្រាប់ពួកគេហើយបានខិតខំបំពោងបន្ថែមដោយមានបណ្ដាញផ្សាយព័ត៌មានបំរើគោលដៅរបស់តែមួយដូចជាវិទ្យុអាស៊ីសេរីជាដើមជួយបំពងសម្លេងបន្តនយោបាយរបស់ក្រុមប្រឆាំងនៅកម្ពុជាពិតជាខុសគ្នាស្រឡះពីនយោបាយនៅក្នុងប្រទេសជិតខាងជាក់ស្ដែងបើយើងធ្វើការសិក្សាស្រាវជ្រាវជាទូទៅនិងស៊ីជម្រៅទៅលើដំណឹងនិងព័ត៌មានដែលបានផ្សាយដោយប្រព័ន្ធផ្សព្វផ្សាយក្នុងប្រទេសនិងអន្តរជាតិគឺយើងមិនដែលបានឮឬឃើញព័ត៌មានណាដែលនៅប្រទេសថៃទាំងលោកថាក់ស៊ីនទាំងលោកស្រីយីងឡាក់ក៏ដូចជាអ្នកនយោបាយផ្សេងទៀតដែរបើទោះជាត្រូវនិរទេសខ្លួនទៅបរទេសដោយសារតែបញ្ហានយោបាយក៏ដោយចុះពួកគេមិនដែលបានអំពាវនាវឲ្យបរទេសដាក់ទណ្ឌកម្មឬកាត់ជំនួយឬដកការវិនិយោគចេញពីប្រទេសខ្លួននោះទេផ្ទុយទៅវិញពួកគេមានតែអំពាវនាវឲ្យពលរដ្ឋអ្នកគាំទ្រស្ងប់ស្ងៀមកុំបង្កបញ្ហាចលាចលនិងសុំឲ្យបរទេសបន្តជួយគាំទ្រនិងអភិវឌ្ឍប្រទេសជាតិរបស់ពួកគេបន្ថែមមូលហេតុគឺមកពីពួកគេយល់ថាបញ្ហានយោបាយគឺជារឿងដាច់ដោយឡែកពីបញ្ហាសេដ្ឋកិច្ចជាតិនិងជីវភាពរបស់ប្រជាជនពួកគេយល់ថាប្រជាជនកម្មករកម្មការនីមិនត្រូវខ្លាចជាចំណាប់ខ្មាំងនៃចំនួននយោបាយសោះឡើយជាលទ្ធផលទោះបីជាប្រទេសថៃឆ្លងកាត់ខ្ចប់ព្យុះនយោបាយរាប់មិនឈ្នះក៏អន្តរជាតិមិនសូវចាប់អារម្មណ៍ឬដាក់សម្ពាធលើប្រទេសនេះដែររឹតតែគ្មានការកាត់ផ្តាច់ជំនួយឬទំនាក់ទំនងពាណិជ្ជកម្មពីប្រទេសនេះទាល់តែសោះក្រៅពីនេះការសិក្សាស្រាវជ្រាវក្នុងបណ្ដាញផ្សព្វផ្សាយព័ត៌មានក៏មានលទ្ធផលដូចគ្នានេះដែរដូចជាករណីនៅឯប្រទេសមីយ៉ាន់ម៉ាកាលពីលោកស្រីអងសានស៊ូជីនៅជាមេដឹកនាំបកប្រឆាំងបើទោះបីជាលោកស្រីត្រូវប្រឈមនឹងបញ្ហាធំធេងយ៉ាងណាក៏លោកស្រីអងសានស៊ូជីមិនដែលហាមាត់អំពាវនាវឲ្យបរទេសផ្តាច់ជំនួយឬដាក់ទណ្ឌកម្មសេដ្ឋកិច្ចណាមួយដល់ប្រទេសរបស់ខ្លួនដែរអភពអ្វីតែកម្ពុជាអតីតអ្នកនយោបាយប្រឆាំងតែងតែធ្វើផ្ជុះធ្វើភ្លៀងដល់ប្រទេសជាតិដល់កំសត់របស់ខ្លួនឥតឈប់ឈរទាំងនៅក្នុងប្រទេសទាំងនៅលើឆាកអន្តរជាតិមូលហេតុមកពីអ្នកនយោបាយប្រឆាំងនៅកម្ពុជាគិតផលប្រយោជន៍ផ្ទាល់ខ្លួនធំជាងផលប្រយោជន៍ជាតិនិងប្រជាជនពួកគេតែងចិញ្ចឹមទស្សនៈថាបើមិនបានអញគឺអញត្រូវតែបំផ្លាញចោលសូម្បីតែសន្តិភាពដែលបានមកដោយកម្រនិងជាទ្រព្យសម្បត្តិដ៏មានតម្លៃបំផុតសម្រាប់ប្រទេសជាតិនិងប្រជាជនក៏ពួកគេប៉ុនប៉ងបំផ្លាញចោលដែរទស្សនៈប្រកបដោយគ្រោះថ្នាក់នេះបានកប់យ៉ាងជ្រៅទៅក្នុងបេះដូងក្រុមប្រឆាំងដោយជាលោកសំរងស៊ីនិងលោកកឹមសុខាជាដើមដើម្បីគោលដៅឈោងចាប់អំណាចពួកគេមិនញញើតនឹងយកប្រជាជនធ្វើជាឈ្នន់និងមិនញញើតនឹងយកកម្មករកម្មការនីធ្វើជាចំណាប់ខ្មាំងនយោបាយនោះឡើយជាក់ស្ដែងពួកគេតែងតែបង្កហេតុគ្រប់បែបយ៉ាងរាប់ទាំងអំពើល្មើសច្បាប់ផ្សេងផ្សេងផងក្នុងបំណងតែមួយគត់គឺធ្វើឲ្យផ្ទុំបញ្ហាដើម្បីប្រើកម្លាំងមហាជនផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់
បើមានភាពពឹកពោកកាន់តែធំកាលណាឬបើមានប្រជាពលរដ្ឋរបួសនិងស្លាប់ច្រើនកាលណាពួកគេនឹងកាន់តែសប្បាយចិត្តខ្លាំងនៅពេលនោះពីព្រោះនោះហើយជាពន្លឺនៃជ័យជំនះរបស់ពួកគេក្នុងការឈោងចាប់អំណាចនៅលើទស្សនវិជ្ជាសេដ្ឋកិច្ចវិញបើសេដ្ឋកិច្ចជាតិធ្លាក់ដណ្ដាបពេលណាពេលនោះហើយជាជោគជ័យរបស់ក្រុមប្រឆាំងដូច្នេះហើយបានជាពួកអ្នកនយោបាយប្រឆាំងនៅកម្ពុជាតែងតែដើរបង្អើលអ្នកវិនិយោគទុនកុំឲ្យមកបោះទុនវិនិយោគនៅក្នុងប្រទេសរបស់ខ្លួននិងតែងដើរញុះញង់សហគមន៍អន្តរជាតិឲ្យផ្ដាច់ជំនួយឬបញ្ឈប់ការបញ្ជាទិញទំនិញពីកម្ពុជាដោយមិនបានគិតពីផលវិបាកដែលធ្លាក់ទៅលើកសិករនិងកម្មករកម្មការិនីនិងប្រជាពលរដ្ឋទូទៅឡើយសម្រាប់អតីតបកប្រឆាំងនៅកម្ពុជាប្រសិនបើប្រទេសជាតិរីចម្រើនប្រជាជនស្គាល់សុខសន្តិភាពនិងសម្បូរសប្បាយអាជីពនយោបាយរបស់ពួកគេនឹងលែងមានន័យទៀតហើយនេះគឺជាដើមចមដែលពួកប្រឆាំងមិនទុកឲ្យប្រជាជននិងប្រទេសកម្ពុជាបានរស់នៅដោយស្ងប់សុខឡើយនៅលើលោកនេះគេប្រកាសជាកម្រឃើញណាស់អ្នកនយោបាយដែលត្រេកត្រអាលនឹងពាក្យថាកាត់ជំនួយពាក្យថាទណ្ឌកម្មសេដ្ឋកិច្ចនិងពាក្យថាបញ្ឈប់ការបញ្ជាទិញទំនិញដែលជាញើសឈាមរបស់កសិករនិងកម្មករកម្មការិនីដែលមានឈាមជ័រដោយពួកគេដែរនៅលើលោកនេះគេក៏កម្រនឹងបានឃើញអ្នកនយោបាយណាដែលត្រេកត្រអាលតែជាមួយពួកបរទេសហើយរិះរកវិធីគ្រប់បែបយ៉ាងដើម្បីសម្រេចមហិច្ឆតានយោបាយរបស់ខ្លួនដោយមិនគិតពីផលវិបាកធ្ងន់ធ្ងរដែលអាចកើតមានចំពោះប្រទេសជាតិនិងប្រជាជនរបស់ខ្លួនដែរប៉ុន្តែអ្វីដែលគេកម្រឃើញនៅក្នុងពិភពលោកគឺជាអ្វីដែលពេញនិយមបំផុតនៅក្នុងប្រទេសកម្ពុជាក្នុងរយៈពេលជាង2ទសវត្សរ៍ចុងក្រោយនេះប្រសិនបើអ្នកនយោបាយប្រឆាំងនៅកម្ពុជាបានចូលរួមចំណែកតែបន្តិចបន្តួចសូម្បីប៉ុនប្រចោដដៃឬយ៉ាងហោចណាស់ទោះមិនបានចូលរួមចំណែកអ្វីសោះគឺសូមត្រឹមតែគំរាមរាំងកុំបំផ្លាញក៏ប្រទេសកម្ពុជាយើងទំនងជាអាចស្គាល់សន្ទុះអភិវឌ្ឍច្រើនជាងនេះទៅទៀតប៉ុន្តែនយោបាយក្តិចត្រួយកាប់មែកនិងដុតគល់គឺជាឧបសគ្គដ៏ធំធេងដែលបានបង្អាក់ដំណើរអភិវឌ្ឍប្រទេសតែរហូតមកខណៈដែលរាជរដ្ឋាភិបាលខិតខំគៀកោជំនួយអភិវឌ្ឍពីបរទេសមកសាងសង់ផ្លូវស្ពានសាលារៀនមន្ទីរពេទ្យហើយបកប្រឆាំងបែរជាដើររាំងខ្ទប់ជំនួយទាំងនោះគ្រប់ទីកន្លែងជាក់ស្ដែងថ្មីៗកន្លងទៅនេះលោកស្រីមូសុខួរបានអំពាវនាវឲ្យប្រទេសជប៉ុនឈប់ជួយសាងសង់ផ្លូវនិងស្ពានឲ្យកម្ពុជាខណៈដែលរាជរដ្ឋាភិបាលខិតខំកសាងកិត្យានុភាពរបស់ប្រទេសឡើងវិញនៅលើឆាកអន្តរជាតិតាមរយៈការលុបបំបាត់ស្លាកស្នាមសង្គ្រាមនិងស្លាកស្នាមរបបប្រល័យពូជសាសន៍ខ្មែរក្រហមបកប្រឆាំងដើរបន្តបង្អាប់បង្កាច់ប្រទេសរបស់ខ្លួនឲ្យអន្តរជាតិមើលឃើញភាពខ្មៅងងឹតទៅវិញខណៈដែលរាជរដ្ឋាភិបាលបានខិតខំទាក់ទាញអ្នកវិនិយោគទុនបរទេស
ឲ្យមកបង្កើតរោងចក្រឲ្យបានច្រើននៅកម្ពុជាដើម្បីផ្ដល់ការងារនិងប្រាក់ចំណូលដល់គ្រួសារខ្មែរ។បកប្រឆាំងបែរជាដើមបញ្ចុះបញ្ចូលឲ្យសហគមន៍អន្តរជាតិបញ្ឈប់ការបញ្ជាទិញឬឈប់ផ្ដល់ការអនុគ្រោះពន្ធដល់ការនាំចេញផលិតផលសម្លៀកបំពាក់និងស្បែកជើងពីកម្ពុជាទៅវិញ។លោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិបានសរសេរនៅលើទំព័រ Facebook របស់លោកនៅថ្ងៃទី27វិច្ឆិកាថាសេចក្តីសម្រេចចិត្តរបស់សភាសហភាពអឺរ៉ុបកាលពីថ្ងៃទី26វិច្ឆិកាគឺជាជោគជ័យមួយ។ពួកគេមិនបានគិតថាកម្មករកម្មការិនីជិត1លាននាក់និងអ្នកទទួលផលដល់ប្រយោលជាច្រើនលានអ្នកផ្សេងទៀតពីវិស័យនេះនឹងទទួលផលប៉ះពាល់យ៉ាងណានោះទេ។ធនធានដែលពួកគេចង់បានមានតែមួយគត់គឺរឿងនយោបាយនិងអំណាច។ដើម្បីគោលដៅនយោបាយនិងអំណាចពួកគេសុខចិត្តយកប្រជាជនទូទាំងប្រទេសធ្វើជាចំណាក់ខ្មាំង។ទាំងអស់នេះគឺជាតក្កល័យកយ៉ាងច្បាស់លាស់ដែលបង្ហាញថាផលវិបាកនានាដែលកម្ពុជាទទួលរាប់ទាំងការកាត់ផ្តាច់ជំនួយជាយថាហេតុផងនិងផលប៉ះពាល់ដល់វិស័យវាយនភ័ណ្ឌកាត់ដេរសម្លៀកបំពាក់និងស្បែកជើងនៅកម្ពុជាផងគឺពិតជាស្នាដៃរបស់អតីតគណៈបកប្រឆាំងលទ្ធផលបែបនេះហើយដែលពួកគេចង់បាននឹងតែងតែត្រេកត្រអាលប្រកបដោយមោទនភាពនិងអំនួតយ៉ាងគគ្លឿនភាពត្រេកត្រអាលមោទនភាពនិងអំនួតរបស់ពួកប្រឆាំងចំពោះទុក្ខសោករបស់ពលរដ្ឋខ្មែរពីព្រោះតែពួកគេចាត់ទុកថាទុក្ខវេទនារបស់ខ្មែរនេះហើយដែលជាអសត្តដ៏មានប្រសិទ្ធភាពក្នុងការបង្កើនកម្លាំងធៀបនយោបាយរបស់ពួកគេពលគឺចង់ឲ្យអ្នកណាស្លាប់ក៏ស្លាប់ចុះឲ្យតែក្រុមរបស់ខ្លួនបានឈោងចាប់អំណាចចង់បរទេសបញ្ជាក្បាលយ៉ាងណាក៏សុខចិត្តធ្វើដែរឲ្យតែបានឈោងចាប់អំណាចប៉ុន្តែនយោបាយក៏ខ្វក់បែបនេះវាហួសសម័យទៅហើយពួកប្រឆាំងមិនអាចសម្រេចក្តីស្រមៃរបស់ខ្លួនបានឡើយពលរដ្ឋខ្មែរបានស្គាល់យ៉ាងច្បាស់អំពីគុណតម្លៃរបស់អ្នកដឹកនាំប្រទេសដែលតែងចាត់វិធានការទប់ទល់គ្រប់ឧបាយកលទាំងក្នុងនិងក្រៅប្រទេសដើម្បីរក្សាអធិបតេយ្យភាពសន្តិភាពនិងធានាបាននិរន្តរភាពនៃការអភិវឌ្ឍប្រទេសខ្ញុំរំភើបចិត្តខ្លាំងហើយខ្ញុំមិនដែលគិតថាបានជួបគាត់ផ្ទាល់ហើយឥឡូវបានជួបគាត់ផ្ទាល់ហើយទឹកចិត្តគាត់គឺល្អណាស់គាត់បានជួយប្រទេសជាតិទាំងស្រុងហើយទាំងឪពុកម្ដាយខ្ញុំរស់នៅនឹងសាសនាគាត់ជួយជុំអស់ហើយមកខ្ញុំរំភើបខ្លាំងពេកយឹកសំតខំណាថ្លៃពេញនៅក្បែរដៃហេតុអ្វីស្រវាទុំថ្មហើយចលឹកទី1របស់ខ្ញុំនៅក្នុងឆាជីវិតខ្ញុំផ្លត់តែឃើញសម្ដេចក្នុងទទួលហើយទៅខ្ញុំក៏មិនដាល់បានប្រាថ្នាបងជួបតែសម្ដេចព្រោះអីខ្លាចអត់មានវិញឆ្ងាយអញ្ចឹងបងតែយើងអ្នកក្រយើងរៀនធម្មតាអាចជួបសម្ដេចនេះខ្ញុំមានអារម្មណ៍ពិតវិញខ្ញុំសប្បាយចិត្តខ្ញុំរំភើបខ្ញុំឃើញសម្ដេចដឹកនាំប្រទេសបានល្អហើយកាយចិត្តដឹកនាំនឹងទាំងវើរបស់គាត់ធ្វើឲ្យមានអនាគតភ្លឺស្វាងដល់កូនខ្ញុំទាំងថ្ងៃក្រោយអញ្ចឹងមុនដំបូងពេលដែលយើងឃើញគាត់មានអារម្មណ៍ហាក់ដូចជាភ័យតែដល់តែពេលយើងបានសម្ដែងសម្ដាងពីគាត់ទៅយើងហ៊ូនឹងថាតាមពិតគាត់សមាញ់ព្រោះរៀបរៀងធម្មតាដូចយើងអញ្ចឹងចា៎អនហើយជុំកោគាត់ឲ្យសុខភាពល្អហើយអនាគតសុខគាត់ឈ្នះទៀត
សមិទ្ធផលទាំងឡាយដែលយើងមានសពថ្ងៃគឺជាស្នាដៃរបស់រដ្ឋាភិបាលកម្ពុជាហើយប្រសិនបើមានការកាត់ជំនួយឬការបញ្ឈប់ការបញ្ជាទិញផលិតផលកាត់ដេរពីកម្ពុជានោះហើយជាស្នាដៃរបស់ក្រុមប្រឆាំងនេះជាអ្វីដែលបងប្អូនខ្មែរគ្រប់គ្នាត្រូវចងចាំទុកប៉ុន្តែទោះជាក្នុងកលតិសៈណាក៏ដោយរដ្ឋាភិបាលដែលដឹកនាំដោយបុរសខ្លាំងកម្ពុជាសម្ដេចតេជោហ៊ុនសែននៅតែឈរយ៉ាងរឹងមាំដើម្បីបន្តការពារទោះដោយតម្លៃណាក៏ដោយនៅសន្តិភាពនិងផ្ដល់នូវក្តីសង្ឃឹមដល់ពលរដ្ឋខ្មែរគ្រប់គ្នាជាយូរអង្វែងតទៅប្រទេសកម្ពុជាមួយនេះជាប្រទេសកម្ពុជាដែលមានឯករាជ្យនិងអធិបតេយ្យភាពពលរដ្ឋភាពទឹកដីពេញលេញប្រទេសកម្ពុជាមួយនេះមានទំនាក់ទំនងជាដៃគូពាណិជ្ជកម្មជាមួយប្រទេសនានានៅក្នុងក្របខ័ណ្ឌតំបន់និងក្របខ័ណ្ឌអន្តរជាតិយើងមិនអាចពឹងពាក់តែជាមួយនរណាមួយនោះទេប៉ុន្តែបើប្រៀបធៀបក្នុងទសវត្ស80និងដើមទសវត្ស90គេហ៊ុមព័ទ្ធសេដ្ឋកិច្ចយើងជិតឈឹកក៏ប៉ុន្តែពេលនោះយើងនៅតែរស់បានឥឡូវនេះតើយើងអាចរស់បានតទៅទៀតទេមិនតាន់មានបញ្ហាតាក់ទងជាមួយនឹងបញ្ហាសម្រាប់សេដ្ឋកិច្ចរបស់កម្ពុជាទេហើយការសម្រាប់សេដ្ឋកិច្ចរបស់កម្ពុជាវាមិនមែនជាការងាយស្រួលដោយបោះចេញនោះទេព្រោះកម្ពុជាក៏មានទំនាក់ទំនងជាមួយប្រទេសជាច្រើនក្នុងការនាំទំនិញចេញនៅក្នុងការធ្វើពាណិជ្ជកម្មជាមួយគ្នាហើយដែលហៅថាពាណិជ្ជកម្មមានទៅមានមកមិនមែនមានតែទៅហើយអត់មកទេអត់មកទេក្មួយក្មួយត្រូវចាំថាអ្វីដែលក្មួយក្មួយមាននៅក្នុងដៃសពថ្ងៃនេះគឺបានមកពីការខិតខំប្រឹងប្រែងរបស់គណៈបកប្រជាជនកម្ពុជាមិនមែនបានមកដោយសារបកប្រឆាំងនោះទេបកប្រឆាំងគេបានទៅអំពាវនាវឥឡូវកំពុងតែបន្តអភិវឌ្ឍឲ្យប្រទេសក្រៅបញ្ឈប់ការទិញទំនិញពីកម្ពុជាបញ្ឈប់ការទិញទំនិញពីកម្ពុជាខ្លួនឯងធ្វើខុសច្បាប់គេកាត់ទោសខ្លួនឯងទៅអភិវឌ្ឍតើសម្រាប់ហ៊ុនសែនឬក៏សម្រាប់ណាណាក្មួយក្មួយចាំឲ្យច្បាស់បើមានការកាត់បន្ថយការបញ្ជាទិញណាមួយគឺជាកំហុសរបស់ពួកបកប្រឆាំងទាំងអស់មិនដូទេប្រខ្លាចសង្គ្រាមការបង្ហូរឈាមស្លាប់តែជាតិឯងសង្គ្រាមវិញទឹកទឹកនៃក្នុងសាឯងយើងឃើញចឹងស្ដាយអ៊ីរ៉ាំងលីប៊ីស៊ីយ៉ាងណាសំណាក់ដែលចូលសាសនទាំងជាតិពលរដ្ឋយល់ជ្រាបមានសន្តិភាពជាតិបានសុខាបានប្រជាជនគឺជាទេវតាត្រូវត្រង់ខែមរាមាន